ការប្រកាសតំណែងថ្មីមួយបាទរបស់ឯកឧត្តមតនីតោទីនសវណ្ណីដែលគាត់អញ្ជើញទៅកាន់តំណែងថ្មីបាទប្រធានប្រពន្ធពន្ធនាគារខេត្តរតនគិរីខេត្តកំពង់ស្ពឺបាទបាទចេះតែចង់ល្អលមត់ទៅខាងរតនគិរីនោះបាទបាទបាទព្រោះទឹកដីខាងនោះគឺថាទឹកដីជាទីស្រឡាញ់បាទស្រឡាញ់ស្រឡាញ់របស់ខ្ញុំដែរចង់និយាយអញ្ចឹងណានៅទីនោះបាទគឺជាប្រកាសតំណែងថ្មីមួយរបស់ឯកឧត្តមសេនីយ៍តោទៀនសវណ្ណីដែលទៅកាន់ប្រធានពន្ធនាគារខេត្តកំពង់ស្ពឺបាទក្នុងពេលថ្មីថ្មីនេះក្រោមអធិបតីភាពបាទឯកឧត្តមរដ្ឋលេខាធិការក្រសួងមហាផ្ទៃប៉ាវហមផានបាទបាទពីអតីតកាលគឺលោកទីនសវណ្ណីគាត់ជាប្រធានពន្ធនាគារនៅខេត្តរតនគិរីបាទហើយដល់ពេលក្រោយមកដោយសារនៅក្រសួងមហាផ្ទៃមានការចាប់បាច់គាត់បានអញ្ជើញមកធ្វើការនៅក្នុងក្រសួងមហាផ្ទៃមួយរយៈដែលគាត់កាន់ជាអនុប្រធាននាយកដ្ឋានអគ្គនាយកពន្ធនាគារបាទប៉ុន្តែមួយរយៈចុងក្រោយនេះដោយសារថ្នាក់ដឹកនាំក្រសួងមហាផ្ទៃសម្លឹងឃើញស្នាដៃរបស់លោកក៏បានអនុញ្ញាតឲ្យលោកទៅធ្វើជាប្រធានពន្ធនាគារខេត្តកំពង់ស្ពឺបាទបាទអញ្ចឹងសូមឲ្យការងាររបស់លោកប្រកបទៅដោយជោគជ័យនិងមើលទៅតន្តិតឬក៏ប្រជាជនឲ្យបានល្អទៅតាមច្បាប់ដែរបាទហើយនៅក្នុងពិធីប្រកាសចូលកាន់តំណែងនោះគឺក្រោមអធិបតីភាពរបស់ឯកឧត្តមប៉ាវហមផានបាទគាត់ជារដ្ឋលេខាធិការក្រសួងមហាផ្ទៃនឹងហើយក្នុងការពិធីនោះគឺថាទឹកមុខរីករាយប្រកបដោយមនោចេតនាជ្រាលជ្រៅបំផុតបាទអញ្ចឹងក្នុងនាមខ្ញុំជានាយកទូទាត់ធានអឹមក៏ដូចជាប្រជាពលរដ្ឋបាទសូមជូនពរលោកឲ្យបានជោគជ័យក្នុងការងារដឹកនាំពន្ធនាគារខេត្តកំពង់ស្ពឺបាទពីពេលនេះតទៅសូមអរគុណ